ឆ្នាំមកវិញសមត្ថកិច្ចខាត់ខ្លួនបរមអ្នកត្រូវបានសមត្ថកិច្ចខាត់ខ្លួនការពីថ្ងៃទី22តុលាម្សិលមិញនៅចំណុចសង្កាត់ផ្សារឆ្នាំក្រុងកំពង់ឆ្នាំងបន្តពីបានឆក់បោកយកម៉ូតូពីម្ចាស់ផ្ទះដែលខ្លួនស្នាក់នៅយកទៅលក់ស៊ីចាយរួចកិច្ចខ្លួនអស់រយៈពេលជាងកន្លះឆ្នាំមកនោះ លោកញ៉ាក់បន្ទីអធិការរងនគរបាលក្រុងកំពង់ឆ្នាំងបានឲ្យដឹងថាជនសង្ស័យឈ្មោះស្លឿតថាអាយុ31ឆ្នាំមានទីនៅភូមិចង្កោះសង្កាត់ផ្សារឆ្នាំក្រុងកំពង់ឆ្នាំងចំណែកជនរងគ្រោះជាម្ចាស់ម៉ូតូមានឈ្មោះសំរិទ្ធពិសិដ្ឋអាយុ20ឆ្នាំមានទីនៅភូមិត្រពាំងចឹកសាសង្កាត់កំពង់ឆ្នាំងក្រុងកំពង់ឆ្នាំង ប្រភពថាជនសង្ស័យបានឆក់បោកម៉ូតូជនរងគ្រោះម៉ាក់ហុងដាសេម125ស្រី05ពាក់ស្លាកលេខភ្នំកំពង់ឆ្នាំងមួយ A 2614ដែលប្រាប់ម្ចាស់ថាខ្ចីទៅទិញម្ហូបហូបបាយរួចក៏កិច្ចបាត់រហូតឡើយចំពោះមុខសមត្ថកិច្ចជនសង្ស័យបានសារភាពថាខ្លួនពិតជាបានឆក់បោកម៉ូតូជនរងគ្រោះយកទៅលក់មែនហើយបានកិច្ចទៅសងំលាក់ខ្លួននៅសង្កាត់ចក្រអង្រែរាជធានីភ្នំពេញ បច្ចុប្បន្នជនសង្ស័យកំពុងត្រូវបានសមត្ថកិច្ចកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការចាត់ការបន្តទៅតាមនីតិវិធី